Whole family. Okay. Don't be shy. Okay. I brought some sticky fish, which is salty fish. It's really strong. But it's just strong. It's like a trophy. Yeah. So yeah, why not? Yay perang tau mai? Yeah. Belgium yay perang rồi. Chạy đập nào nó tạm lâu tới tụ trại tới camping mau lên cho mỗi mẹ นี่ๆๆชมเวนังถามไปนังออสตรามาฮะเจ้าเช็คอินให้ให้ยิงโจลទៅក្នុងอ๋อนายอินน่ะจ้าตะบองลอยบองเอเกียหายไหมนั่งไหมนั่งใช้เอ็นจ้าใช้เอ็นใช้เอ็นเอาตารางเยอะก็ใช้เอ็นกินนากระมุกเนียงใส่บังดาลกันเกี่ยงเนียงเลยโมยต้นตาชมเนียงตอนนี้ไอแลนด์ก่อนจะขึ้นน้องนี่นังแคบันเนี่ยนั่ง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 I'm sleeping on the bunk bed. Yes, I saw it. You need to know what number? 12. Yeah. Ma, are we 12? Ma. Ma, are we 12? Ma, are we 12?นี่เนี่ยทุกการหมดเนี้ยโมเมยโดนตาโดนตามาฉันนำเลี้ยงน้อง
ួយនេះដាក់ប្រមាណច្រើនណាយើងដាក់លើកដាក់លើកដាក់លើកដាក់មកហើយអត់លោកគ្រូសិលនៅក្រុមគូលែនគាត់បានអញ្ជើញមកប្រទេសអូស្ត្រាលីអូចាំចូលស្អីក៏យេមានកាតេលក្រាលហីម៉េចហ៎ម៉េចអូអត់ស្អីតែមកគេដល់ហើយឡើយណាសេត Do you have ផងយើងបងខ្លួនប្រទេសបនអុយទៀតជាតិនេះយើងកើតមកប្រសិទ្ធចេញដំណើរទៅទិញតកក្លែងយើងគិតលុយដល់យើងខំធ្វើបនអុយទៀនទៀងខ្លួនយើងនៅរួងមកមកតាមមកតាទៅបងប្អូនយើងនៅស្រុកខ្មែរអឺបងប្អូននៅស្រុកខ្មែរដូចជាយឿននិយាយពីនេះហើយមកទីអូទីណាអរនេះសកម្មភាពបងប្អូនខ្មែរយើងកំពុងតែរៀបចំបោះតង់ឥឡូវគាត់កំពុងរាំបដាបោះបដាជុំអន្ត្រីវាអត់ស៊ីសោះត្រីឃើញឆ្អែតឃើញឆ្អែតហ្មងបាទសុំសម្ភាសតិចខាងកងស្រីខាងនេះសុខសប្បាយបងសុខសប្បាយហើយមកសប្បាយអត់សប្បាយតាចឹងថ្ងៃក្រោយចង់មកទៀតអត់ចង់មកតាបាទហើយមានស្ទូចត្រីបានថ្ងៃនេះអត់អត់ចឹងបងស្រីខាងនេះមិនដែរចាហើយមានអារម្មណ៍សប្បាយអត់សប្បាយតាតោះក្តៅតិចតោះក្តៅតិចហ៎តាអត់អីឥឡូវមេឃស្ទុំមកវិញហើយហើយសង្ឃឹមថាបានត្រីអត់សង្ឃឹមអត់បានសង្ឃឹមអត់បានច្រើនបានច្រើនណាបាទនេះគ្រួសារគាត់មិនដែរបងត្រីបានច្រើនតែច្រើនស្រាប់អានេះកອດកំពុងបោះតង់គ្នាយើងនៅជុំវិញទាំងអស់គ្នាអត់បាន 100% ធំតាទៅវិញទិញនៅស្រីបានទិញវាលោកគ្រូតិចលោកគ្រូសិលលោកគ្រូសិលកំពុងថាអីលោកគ្រូជៀនមហូបពិសេសជៀនមហូបពិសេសហើយមហូបនេះគឺជៀនរបៀបបាច់ដែរសូមជួយប្រាប់តិចមើលមុនគេជួសាច់ពិសេសពីគោពីភ្នំខ្ញុំអេពីខ្ញុំអេពីខ្ញុំអេពីហើយគេជៀនប្រហែលនាទីបានឆ្អិនអើពេលក្រហមប្រែហើយខ្លោចប្រហើយពេលខ្លោចប្រហើយអឺកម្មវិធីនេះយើងជាសិតញិតមិត្តហើយយើងមិនភ័យទេមានគ្រូអាមគ្រូធំមកបាទនេះយើងលោកគ្រូសិលគាត់កំពុងតែជៀនហើយនោះសិតបងប្អូនខ្មែរយើងមកជុំគ្នាបាទហើយយើងជុំគ្នាសប្បាយណាស់បាទមើលហើយខាងនោះមាត់ស្ទឹងហើយនេះយើងកំពុងតែជុំគ្នាផឹកបៀបាទសូមបងប្អូនអបអរសាទរអ្នកគ្នាមួយបាទកន្លែងមាត់ស្ទឹង
ត់សឹកនេះធំណាស់បាទហើយយើងមកជុំគ្នាគឺសប្បាយរឿងដែលយើងដាក់មកជុំគ្នានេះក្រុមមកដាក់កាន់ភ្លើងកាន់ឲ្យមកHey man, are you going to bring your kitchen over here or not? ក្រុមស្ទូចត្រីអត់បានកាន់ភ្លើង Right here in the field, man. ហើយគាត់ខាងនោះគឺថារំគាត់អ្នកកម្លាំងហើយលើកតុកមកដាក់កន្លែងគាត់ទៅទៀន20ពេកមកកដាកដាបាទកដាទៅចុះលើកគម្រាក់ហើយមើលសកម្មភាពពួកយើងណាឃើញអត់គាត់នេះជាតារាខារ៉ាអូខេទៀតបែរកុយវាស្ទេបលហេដល់ពេលទៅលើអត់តោះមកវិញអាប៉ះទៀតនឹងលើកលួចចាំបាទរមើពួកយើងកំពុងសែងទឹកមកអាជាចំម៉ោងនេះម៉ោងណាគឺចាប់ដើមហូបបាយហើយបាទ That one I recommend That one I recommend that they try first That season now That season now of course Duffy Gang gang Oh man over there ពួកយើងកំពុងដណ្ដើមគ្នាហូបបាយហើយពូហេវតាហេវដណ្ដើមគ្នាហើយអានេះគេហៅគេនេះឆាក្តៅឆាក្តៅទៀតឆាក្តៅទៀតអូនេះត្រីមានមានជ្រក់មកមៀងជ្រក់ក្តៅអាឆាលើភ្លើងក្តៅហើយនេះស្អំស្ពងទាហើយនេះស្អីគេនេះម៉ត់ម៉ត់ទេអូបាទយេយេតាមស៊ីពលអូ7អូ7អាឡើយនេះមកពួកយើងកំពុងហូបបាយហើយអូខេអាយស្នាប់មកហើយមកហើយr e a l l y good ចិត្តតែមហោខ្មែរមានផ្អកមានជ្រក់មមាញមានសក់ឆាគ្រឿងជៀនស្អំបាទណាជៀនជៀនស្អំហ្នឹងហ៎អូខេនេះមីយ៉ាកំប៉ុងនេះមីយ៉ាកំប៉ុងកូរ៉ូណាកំប៉ុងសូរ៉ាកំប៉ុងសូរ៉ាកំប៉ុងហើយគាត់ខាងនោះស្ដាប់ហូបហើយគាត់ខាងនោះអត់ហូបទេតែករណាហ៎បាទករណាកំប៉ុងករណាកំប៉ុងដឹងដាច់អូបាយយើងកំពុងតែជុំគ្នាណាមួយពីរបី action ងាត់ពត់ហើយនេះម៉ាក់ពូនអត់មកហើយបាទហើយយើងថតតែយើងនេះយើងអង្គត្រីអស់ច្រឡំលីងកពឹសនេះកពឹសលៀងហើយហ៎បាទលៀងហើយកពឹសចាប់មកពីក្នុងស្ទឹងនេះស្ទឹងសែនស្ទឹងសែនប៉ារីសហ៎ស្ទឹងសែនប៉ារីសឥឡូវយើងអត់មានខ្ទឹមមកចាក់ទឹងថៃបោះឲ្យឈ្ងុយសិនមើលបោះអត់ដល់ឆេះហ្នឹងញ៉ាំស្ទង់ក្តៅដល់ក្តៅអត់គេភ្លឺដល់ប៉ុនស្ទង់ក្តៅអត់ណាស់វា
ចាក់យកប្រដៅហើយភាសាផ្លោះទៀតដល់ប៉ុណ្្នឹងផងវ៉ាវបាត់អញ្ញាមីប៊ូសប៊ូសheat up the frying pan probably ចាក់មកទៅពុនស្ងោរដាក់ចិត្តដល់ហត់ហត់ចិត្តណាចិត្តណាហេ it's not been hot yet it's hot oil's hot you know តើ hot នេះវាច្អិនដែរវាច្អិនមែនហេស្ករហ្នឹងមិនបើអត់ទឹកអេបាយចេងចេងមិនដាក់ដាក់ហើយពីអត់ប្រាប់ផងនិយាយអត់មាននិយាយផងមើលចេះឥឡូវនេះយើងលីងកំពឹសយូឈូបាទនេះទឹកត្រីត្រីទៅប្រហែលគ្រាប់ព្រីមិនជិលសាយល់ទេលីងកំពឹសខ្លែមបៀអូនេះគឺជោក្លីនអាប់ផងអត់ជាងទឹកផងលៀងឯណាលៀងអូកែមស្ទូមីទៅណោះស្ទូមីស្ទូមីទៅណោះស្ទូមីប្រូស្ទូមីស្ទូមីគ្រប់អូខេគ្រប់តាមហៅផងឡើយពួកយើងកំពុងតែខ្លែមនេះអូឈីតអមតអមតបេសណាណាយ៉ាមីអូឡើយណាយ៉ាមីឆ្ងាញ់ណាស់ครับអាឈៀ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 យ៉ាមីមែនយ៉ាមីអូយតាលើកនេះមិនធម្មតាបាំងកំពឹសលីងទៀតណា You try a minute You try អូបងលួមសុយបាទមកខ្ទះធំហ្មងក្រាប់ឡើយចាំទៅស្កដៅអូមកកបណ្ដាក្រាប់ទៅវិញមកវ៉ាន់ចុះកាមចាក់រូបអីអត់ខាំមកចុះស្ទ្រីមមកខាំមិនថ្ងៃណាឡើងផ្អែមតែមកមកណាពីទីទៅហូស៊ីងយេអីទៅហូស៊ីងអូយយីមកអត់មានអីកត់ជាតារាបោកពីស្រុកថៃអឺថៃឡងថៃឡងហាប់វិញណាថៃឡងហាយហាយហាយដឹងដឹងLet's go. ទៅមកយាយទៅទៅបាញ់ចូលគេងតាំងមួយខាំមក